ជម្រាបសួរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញរបៀបឲ្យធ្វើតណាប់ម្នាស់បាទឬក៏ម្នាស់ហាលបាទណាយើងត្រូវការម្នាស់4បាទហើយបន្តិចទៀតខ្ញុំនឹងបង្ហាញឲ្យចិត្តម្នាស់បាទមុននឹងខ្ញុំបង្ហាញឲ្យចិត្តម្នាស់ខ្ញុំនឹងជម្រាបគ្រឿងដែលថាយើងត្រូវការផ្សំណាបាទយើងត្រូវការស្ករ8ស្លាបព្រាហើយនឹងម្ទេសកិនម្ទេសផ្លោកិនកិនឲ្យម៉ត់ខៃណាបាទមួយស្លាបព្រាបាយហើយនេះចំពោះបងប្អូននៅដែននៃខ្មែរបើសិនជាគ្មាននេះអាប៉ាប្រីកានេះណាបើសិនជាបងប្អូននៅដែននៃអាមេរិកបាទទៅផ្សារអាមេរិកកាំងទៅយើងទិញបានហើយបាទអានេះអត់ហល់ទេគ្រាន់តែដាក់ឲ្យវាក្រហមពណ៌បាទសូមបញ្ជាក់ម្ដងទៀតសម្រាប់បងប្អូននៅស្រុកខ្មែរម្ទេសផ្លោកយើងកិនឲ្យម៉ត់បាទដើម្បីយើងធ្វើយកពណ៌អំបិលយើងត្រូវការមួយស្លាបព្រាកាហ្វេហើយនឹងម្ទេសកិនយើងត្រូវការមួយស្លាបព្រាកាហ្វេបាទបន្ទាប់មកយើងត្រូវការក្រូចឆ្មារបាទអាតូចយើងយក2មកហើយនឹងអាធំយើងយកតែ1ទៅបានណាបាទក្រូចឆ្មាមានអាខៀវហើយនឹងមានអាលឿងណាបាទកាត់ហើយយើងច្របាច់យកទឹកទៅហើយចាំខ្ញុំជម្រាបតើធ្វើយ៉ាងណាតទៅទៀតបាទបន្ទាប់មកយើងត្រូវចិតម្នាស់បន្ទាប់មកខ្ញុំនឹងបង្ហាត់ឲ្យណាចិតម្នាស់ហើយនឹងឆ្កឹះឬក៏កាត់យកផ្នែកម្នាស់ចេញបាទបន្ទាប់ពីយើងចិតម្នាស់ហើយយើងត្រូវការកាត់យកផ្នែកម្នាស់ចេញបាទនេះគេថាផ្នែកម្នាស់ហ្នឹងណាបាទហើយបើយើងមិនកាត់វាទេដល់ពេលយើងញ៉ាំដោយវាទៅវាអាចធ្វើឲ្យល្មោះកំពង់កបានបាទឥឡូវយើងនឹងកាត់យកផ្នែកវាបាទពេលខ្ញុំហើយចាំខ្ញុំជម្រាបតើធ្វើយ៉ាងណាតទៅទៀតបន្ទាប់ពីយើងចិតម្នាស់ហើយហើយនឹងយើងចិតយកផ្នែកវាចេញអស់ហើយម្នាស់យើងត្រូវកាត់ជា4បាទកាត់ជា4ហើយយើងត្រូវកាត់យកបដូលវាចេញបាទបន្តិចទៀតខ្ញុំនឹងបង្ហាញបាទបន្ទាប់មកយើងត្រូវកាត់ម្នាស់បាទវាកម្រាស់នេះប៉ុណ្ណេះបាទឬក៏បងប្អូនចង់កាត់វាមូលក៏បានឬក៏កាត់ចំហៀងក៏បានដែរបាទបន្ទាប់ពីយើងកាត់រួចយើងនឹងហាលបាទចាំខ្ញុំបង្ហាញរបៀបហាលយ៉ាងណាបន្ទាប់ពីយើងកាត់ហើយយើងត្រូវការយកទៅហាលបាទហាលមាន2យ៉ាងមួយយ៉ាងយើងអាចហាលនឹងម៉ាស៊ីនហាលក៏បានបាទម៉ាស៊ីនហាលនេះយើងហាលទៅក្នុងរយៈ10ទៅ2ដប់ម៉ោងបាទទី2យើងអាចហាលនឹងថ្ងៃក៏បានដែរក៏ប៉ុន្តែហាលនឹងថ្ងៃវាយូរជួនកាលឯ2ថ្ងៃទៅ3ថ្ងៃតាមដែលថាកម្ដៅថ្ងៃនៅខាងក្រៅណាបាទ
ប៉ុន្តែខ្ញុំប្រើម៉ាស៊ីនលឿនបាទម៉ាស៊ីនហាលហើយចាំខ្ញុំហើយខ្ញុំនឹងបង្ហាញបាទតើពេលរួចនឹងម្នាស់នឹងវាស្វិតយ៉ាងណាបាទខ្ញុំហាលបានខ្លះណាមិនសមមិញណាបាទឥឡូវចាំខ្ញុំមកបង្ហាញតើវាស្ងួតនឹងម្នាស់នឹងស្ងួតយ៉ាងណាបាទនេះក្នុងរយៈមកដល់10ម៉ោងបាទឡើងវាឡើងក្រៀមក៏ប៉ុន្តែវាអត់ស្រួយទេបាទវាដូចរៀងស្វិតបាទមើលណានេះម្នាស់ប្រព័ន្ធនេះហើយនៅសល់ប្រព័ន្ធនេះបាទទឹកបើនិយាយទៅទឹកម្នាស់ហ្នឹងទឹកនៅក្នុងម្នាស់ហ្នឹងវាស្ងួតអស់ហើយប៉ុន្តែជាតិជូរនៅដដែលបាទហើយបន្ទាប់ពីហាលរួចចាំខ្ញុំបង្ហាញតើតើធ្វើយ៉ាងណាតទៅទៀតបាទបន្ទាប់មកយើងយកឆ្នាំងឬក៏ឆ្នាំងខ្ទះបាទយើងកម្ដៅភ្លើងខ្លាំងបាទពេលកម្ដៅរួចយើងនឹងយកស្ករយកមកឆឹងជាមួយនឹងទឹកក្រូចឆ្មាបាទឆឹងហើយចាំខ្ញុំបង្ហាញតើធ្វើយ៉ាងណាតទៅទៀតក៏សយើងដាក់តែ3ស្លាបព្រាបានបាទហើយយើងទុកខ្លះក្នុងរយៈ2មិនិតក្រោយមកយើងចាក់ម្នាស់ចូលហើយយើងកូរវានៅក្នុង1មិនិតទៀតបាទហើយនឹងយើងបិទភ្លើងបន្ទាប់យើងដាក់ចូលហើយយើងកូរវាឲ្យសព្វនៅក្នុងរយៈ1មិនិតហើយយើងបិទភ្លើងបាទបិទភ្លើងហើយយើងទុកឲ្យវាត្រជាក់ហើយចាំខ្ញុំបង្ហាញតើធ្វើយ៉ាងណាបន្តទៀតបន្ទាប់ពីម្នាស់យើងណាត្រជាក់ហើយបាទយើងនឹងលាយគ្រឿងហើយបានយើងយកមកលាយជាមួយម្នាស់បាទបន្ទាប់ពីយើងលាយហើយយើងយករោយយើងយកពីសព្រាយើងរោយនៅលើថាសបាទរោយលើថាសរួចចាំយើងយកម្នាស់យកមកដាក់ចូលបន្ទាប់យើងចាក់ចូលហើយស្ករណាយើងយកដៃយកជោកវាបាទដើម្បីឲ្យស្ករបុលហើយនឹងម្ទេសណាបាទជាប់នឹង
នឹងមនុស្សបាទណានេះពេលណាយើងច្បល់សពហើយណាបាទយើងវែកវែកវាទៅយើងដាក់ហាលចោលនៅក្នុងរយៈ1ម៉ោងបាទហើយយើងអាចញ៉ាំបានណាបាទខែមិញខ្ញុំបានធ្វើខ្លះបាទជូនវាថាបងប្អូនមើលណាបាទនេះខ្ញុំហាលចោលប្រហែល1ម៉ោងបាទវាស្ងួតល្អណាបាទហើយនឹងខ្ញុំបាទសូមជម្រាបថាមូលហេតុអ្វីបានខ្ញុំដាក់ទឹកក្រូចឆ្មាណាវាមាន2បាទទី1ម្នាស់ជួនកាលយើងទិញហ្នឹងផ្អែមដល់អញ្ចឹងទេវាអត់មានជាតិជូរណាម្ល៉េះខ្ញុំដាក់ក្រូចឆ្មាដើម្បីឲ្យមានជាតិជូរអែមបាទទី1ទី2យើងដាក់ទឹកក្រូចឆ្មាហ្នឹងលីងស្ករកុំឲ្យដល់ពេលស្ករស្ងួតណាស្ករហ្នឹងឡើងក្រាមបាទឡើងសណាបាទហ្នឹងហើយមូលហេតុបាទបាទឥឡូវតំណៈមនុស្សហើយបាទហើយហើយបាទមុននឹងខ្ញុំភ្លក់បាទខ្ញុំសូមអរគុណច្រើនបាទដែលថាជួយគ្រប់គ្រងបាទណាហើយនឹងសូមមេត្តាជួយ subscribe ផងបាទបើសិនជាមិនទាន់បានទេណា subscribe បាទឥឡូវដល់ពេលខ្ញុំភ្លក់ជូនហើយបាទប៉ុន្តែខ្ញុំដឹងរសជាតិបាត់ហើយខ្ញុំភ្លក់ច្រើនមែនទែនថ្ងៃហ្នឹងវាមានជាតិជូរអែមបាទហឹលប្រៃបាទឆ្ងាញ់ណាស់ជាពិសេសពេលស្វឹងបាទបាទឆ្ងាញ់មែនទែន